បាទសូមអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនដែលស្រឡាញ់ចូលចិត្តផ្នែកកសិកម្មបាទខ្ញុំបាទឈ្មោះហាឆនជាស្ថាបនិកកសិដ្ឋាន400ដែលមានទីតាំងនៅក្នុងស្រុកកៅសឺម៉ាខេត្តមណ្ឌលគិរីខ្ញុំបាទសូមធ្វើការអនុញ្ញាតជូនបង្ហាញអំពីប្រភេទពូជមាន់លម្អដែលមានឈ្មោះថាពូជមាន់ប៉ូឡូញស្រកាត្រីហើយនេះគឺជាប្រភេទរូបភាពកូនពូជបាទដែលយើងប្រកាត់តលនៅក្នុងកសិដ្ឋាន400តលបាទហើយយើងមានច្រើនពណ៌វាមិនមែនតែមានតែពណ៌ហ្នឹងទេយើងមានចូល6-7ពណ៌បាទសម្រាប់ពូជមាន់ប៉ូឡូញស្រកាត្រីប៉ុន្តែគ្រាន់តែពណ៌នេះគឺប្រភេទពណ៌ថ្មីបាទដែលយើងប្រកាត់បានបាទហើយមាននៅក្នុងកសិដ្ឋាន400តែម្ដងបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានពូជបាទអាចយកទៅចិញ្ចឹមលម្អនៅមុខផ្ទះសំណាក់ឬក៏មុខរីសតឬក៏បាទកន្លែងលំហែផ្សេងផ្សេងអាចតាក់ទងបានហើយពូជនេះគឺស្អាតណាស់បងប្អូនអាចមើលនៅក្នុងវីដេអូមេបាវាបានបាទហើយខ្ញុំនឹងធ្វើការចេញវីដេអូមេបាថ្មីបន្តទៀតណាដើម្បីចែកចម្លែកជូនពុកម៉ែបងប្អូនបន្ថែមណាប្រភេទពូជមាន់លម្អហើយសម្រាប់ពុកម៉ែបងប្អូនចង់បានពូជតូចជាងនឹងក៏មានធំជាងនឹងក៏បានក៏មានបាទគឺយើងមានផ្ញើជូន25ខែក្រុងហើយមានច្រើនពណ៌ណាបងប្អូនអាចចូលទៅមើលវីដេអូបន្តបន្តទៀតរបស់កសិដ្ឋាន400បាននឹងឃើញអំពីប្រភេទពូជមាន់ប៉ូឡូញបាទអរគុណផងដែរសម្រាប់ការជួយចុច like ជួយ share ដើម្បីទទួលបាននូវរូបភាពថ្មីៗវីដេអូថ្មីៗរបស់កសិដ្ឋាន400សូមអរគុណ